ំពោះតកតងទៅនឹងពាក្យថាបេងមេលីឬក៏បឹងមេលីហ្នឹងបើយើងនិយាយពីបច្ចុប្បន្នប្រាសាទគេហៅប្រាសាទបេងមេលីប៉ុន្តែចំពោះភូមិឃុំបែបបាត់រដ្ឋបាលគេហៅបឹងមេលីយើងមិនមានឯកសារណាមួយដែលបញ្ជាក់ថាប្រាសាទនេះឈ្មោះអ្វីទេតែយើងប្រើឯកសារឈ្មោះពីររាល់ថ្ងៃនេះគឺពឹងផ្អែកទៅលើពាក្យសម្ដីរបស់អ្នកស្រុកដែលរស់នៅទីនេះផ្ទាល់តែម្ដងហើយទី2យើងពឹងទៅលើទី2ឯកសារបារាំងនៅឆ្នាំ1880លោកលូវីដុល្លារពាន់គាត់ចុះមកធ្វើការសិក្សាស្រាវជ្រាវនៅប្រាសាទបឹងមលៀនេះគាត់សួរអ្នកស្រុកហើយក៏ចុះមកអំណាមណាងផ្ទាល់ឃើញថានៅជុំវិញប្រាសាទបឹងមលៀសុទ្ធតែតាពាំងសុទ្ធតែធ្លុកហើយមានពោពេញទៅដោយផ្កាឈូកបាទអញ្ចឹងហើយពាក្យបេងបឹងមេលីនេះប្រហែលជាមកពីពាក្យដែលគាត់ឃើញជាក់ស្ដែងចំពោះផ្កាឈូកដែលដុះនៅតាមបឹងហ្នឹងហើយបាននិយាយពាក្យបឹងមេលីហ្នឹងបឹងហ្នឹងគឺជាបឹងពាក្យបឹងបាទមេលីហ្នឹងមានផ្កាឈូកអាហ្នឹងជាការយល់ឃើញរបស់អ្នកជំនាញបារាំងបាទអ្នកបារាំងហើយនឹងអ្នកស្រុកគាត់ហៅតាមនឹងដូចគ្នាបាទប៉ុន្តែចំពោះពាក្យបេងមេលីហ្នឹងវាមានពាក្យពីរករណីមានករណីពីរដែលយើងត្រូវលើកមកនិយាយដែរទី1បេងពាក្យថាបេងនេះប្រហែលជាវត្តមានដើមបេងនៅក្នុងប្រាសាទបឹងមលៀននេះក៏ថាបានអូហើយមួយទៀតពាក្យថាបេងនេះប្រហែលជាគេគិតថាជាឈ្មោះរបស់ផ្លូវបរាណដែលតភ្ជាប់ចេញពីតំបន់អង្គរមកកាន់ទីនេះបេងមលៀតែម្ដងនេះក៏គេយកប្រើពាក្យថាបេងនេះភ្ជាប់ជាមួយនឹងមលៀតែម្ដងដើម្បីបានជារងថ្ងៃនេះມັນគេប្រើថាពាក្យបេងមលៀហើយសូមបញ្ជាក់ថាបែបបត់រដ្ឋបាលនៅតំបន់នេះគេប្រើចំពោះភូមិឃុំគេប្រើបឹងមេលីប៉ុន្តែចំពោះឈ្មោះរបស់ប្រាសាទហ្មងនៅក្នុងបញ្ជីសារពើភ័ណ្ឌរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈគេប្រើឈ្មោះថាបេងមេលីជាផ្លូវការបាទអូបាទអញ្ចឹងមានន័យថាយកតាមឈ្មោះដោយសារលោកប្រើពាក្យប្រហែលហ្នឹងហេតុអីបាទដោយសារតែវាអត់មានឯកសារទេបាទដូចខ្ញុំថាអញ្ចឹងជាទូទៅយើងមិនអាចយកឈ្មោះអ្វីមួយឲ្យជាក់ប្រកាសបានទេដោយសារតែយើងកាត់អត់ទាន់ទេសម័យនោះអញ្ចឹងមានឯកសារអត់មានឯកសារជាសិលាចារឹកទៀតខ្ញុំឧទាហរណ៍មួយយកឧទាហរណ៍នៅប្រាសាទព្រះវិហារឬក៏នៅខាងកោះកេរចុះគេសុទ្ធតែមានឈ្មោះពីដើមមកដូចជាកៅសិខាគិរីស្វារៈនៅព្រះវិហារអញ្ចឹងទៅឬក៏ឆោកគូគីអញ្ចឹងទៅនៅតំបន់កោះកេរអញ្ចឹងទៅប៉ុន្តែចំពោះនៅបេងមលីយើងអត់មានជាសិលាចារឹកដើម្បីបញ្ជាក់ពីឈ្មោះដើមរបស់ប្រាសាទបានទេអញ្ចឹងហើយទីមួយយើងពឹងទៅផ្អែកទៅលើពាក្យសម្ដីរបស់អ្នកស្រុកហើយនឹងឯកសារដែលជនជាតិបារាំងដែលសម័យនោះគាត់ចុះមកធ្វើការសិក្សាតែប៉ុណ្ណោះបាទបាទបាទ